្នេះអាដងដងនេះដងពីជំនាន់ដល់ប៉ុនហ្នឹងក៏គឺវាយតម្លាក់ហ្នឹងតាអូដងនេះមែនណាដងនេះតែឥឡូវហ្នឹងគេលុបពីអីបាទអត់ដឹងដែរតាហ្នឹងបានគេបន្តទុកឥឡូវគេតាហ្នឹងវាទៀបវាទៀបនៅណែឥឡូវគេដាក់ពីពីផ្លោះបាទឲ្យក្មេងក្លោកបាទមើលរឿងមែនអីតាជំនាន់ហ្នឹងបាទគេមិនលើគេហាមកុំអត់មនុស្សបើខាងទុកអីមែនណាបាទគេចេះហាមទៅក្មេងទៅជាចាស់បាទប្រាប់តែមកតែមុខតែមកដល់ចូលបាទដើរខ្លួនក្រៅអីទៅបាទអូយបាទដើរដល់សួរដើមតងទៅដឹងអត់ទៅបីតែសាយមកសុំប្រមាទោសទៅបាទសុំឲ្យប្រមាទោសបារមីមន្ត្រីណាសុំឲ្យកូនចៅមិនដឹងរឹកងងអីចឹងណាបាទបាទឲ្យបាត់ដើរខ្លួនបានទៅដាក់ឆ្នាំទៅឲ្យបានជាជាទៅវិញទៅណាអូអញ្ចឹងបានគេមានដាក់អាការកាមចូលហ្នឹងគឺមិនមែនថាខាមអីទេគឺខ្លាចមកយើងអត់ដឹងអត់អីចឹងណាលោកគ្រូណែប៉ះពោះបារមីអីចឹងណាពូណែបាទអូបាទអញ្ចឹងសំបីតារោងនេះគឺទោះបីយ៉ាងណាគាត់គេអធិរំកិលដែរពូណែអធិរអធិរំកិលហើយណែតែអញ្ចឹងគឺសុខចិត្តរក្សាទុកនៅកន្លែងនេះពូណែរោងគណៈកម្មការតានោះគាត់ស្លាប់បាត់បាទគាត់បណ្ដាំថាទុករោងតកល់ទៅនឹងឲ្យមួយចំនួនមកចំនួនមកគេអធិរបាទបាទអូអញ្ចឹងគណៈកម្មការមុនលោកដែលលោកគ្រប់គ្រងទុកនេះគាត់បានដាក់គាត់ថាហើយតារក្សារោងហ្នឹងនៅកន្លែងហ្នឹងបាទអញ្ចឹងយើងអត់មានផ្លាស់ប្ដូរទៅកន្លែងណាទេពួកណាអត់បាទបាទអូទីមួយទៀតដោយសារបារមីមន់ខ្មៅមន់ព្រៃលោកគង់នៅនេះហើយមានដើមពោនៅចំពីមុខទៀតណាពួកណានៅចំពីមុខបាទបាទតាមរងបារមកតាំងពីនិយាយទៅតាំងពីជំនាន់មុនជំនាន់ណាពោទៀតទៅតាំងវិញខ្ញុំមិនស្រួលអត់តន់មកកាលអាយុកាលមកអូចាំដូចនេះចឹងគេមកសុំធ្វើឃើញដាក់ប្រអងបាទបាទដើមទុំលាស់បាទខាងងងស្អាតទៅទុំលាស់ដែរបាទនេះជាកន្លែងលោណាពោដែលគេវាយចោលបាទអូជាឆ្អឹងបាទបាទអូកន្លែងនេះមិនមែនទេបាទនេះនេះនេះចំមកដងដែលមានកំពូលប្រាក់ហ្នឹងមែនទេអូនេះនេះខ្ញុំហ្នឹងណែមកខ្ញុំចាំដងទុងហ្នឹងមែនដែរអើអូបាទអូបាទបាទពពែបរោះបាទស្លាប់ទៅអូបាទបាទអញ្ចឹងខ្ញុំទៅទស្សនាទៅហ្នឹងបាទខ្ញុំទៅក្បែរគាត់ទៅហ្នឹងណាបាទលោកគាត់ខាងតង់ហ្នឹងគាត់និយាយដៃដៃទៅបាទចឹងទៅពូកន្លែងនេះយើងហៅថាកន្លែងតម្កល់ឆ្អឹងមែនបាទអូឆ្អឹងសម្រាប់ចាស់ចាស់ដែលលោកបាត់បង់ជីវិតដោយសារពុតពតហ្នឹងណែមើលមើលចាស់ចាប់វាយវាយអូបាទតាំងតាំងក្មេងតាំងចាស់ទៅជំនាន់ជំនាន់ពុតពតដែរពូណែបាទហើយការគាត់ពុតពតដែលគាត់សម្រាប់ពលរដ្ឋខ្មែរហ្នឹងនៅកន្លែងណាវាយចោលចូលក្នុងបង់នេះហ្មងពូណែបង់នេះអូបាទបងត្រាក់យើងទៅទីដើមថាបងឥឡូវហ្នឹងថាត្រាក់តែត្រាក់ឥឡូវដីលោកអូបាទឯងត្រង់ហ្នឹងលោកស្រះហ្មងនេះស្រះបាទទីស្រះបាទ
ជីជាស្រះបាទអូបាទអញ្ចឹងនៅដីសម្រាប់ដីវត្តអូសកួនបាទអញ្ចឹងគឺមានតែកន្លែងគេហៅថាកន្លែងមួយដែលយើងត្រូវចងចាំទុកទុកបាទទុកនៅតែថាណាដៃរបស់ពលពតណាគុនណាបាទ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 នៅពីដើមហ្នឹងខ្ញុំលើដែរលើថាដូចថាគេវាយចោលអានោះមានទឹកអញ្ចឹងបាទគឺឡោកបានគាត់ស្លាប់ហើយគាត់នៅដល់ឥឡូវហ្នឹងដែរតែប្រពីគាត់បាយទៅគាត់រស់គាត់រត់នៅក្នុងកប៉ោកយើងហ្នឹងអូរស់តសង្ហៃហ្នឹងចាំបាទឥឡូវគាត់រស់ដល់ឥឡូវដែរតែឥឡូវគាត់ស្លាប់អូបាទតែបាទគាត់ចាស់ហើយតែគាត់រស់ជីវិតបាទរស់ជីវិតមកគេហៅតាមានកប៉ោកតាមានកប៉ោកអូតាមានកប៉ោកហ្នឹងគាត់ចាំគាត់រស់ហូបនឹងកប៉ោកហ្នឹងអូចឹងបានន័យថាពពតវាយគាត់ហើយគាត់អត់ស្លាប់ទេអត់ស្លាប់ទេហើយគាត់អត់ទាន់ហ៊ានឡើងទេព្រោះណែគាត់អ្នកខ្លួននៅហ្នឹងហើយគាត់ទោះញ៉ាំកប្លោកហ្នឹងតែសាកកប្លោកហ្នឹងទៅអូថ្ងៃហ្នឹងមកគាត់ទៅពេលទៅគេតាមតាមនឹងក្លោកស្មានគឺជាប្រព័ន្ធវិទ្យាដែលតាមនឹងកប្លោកគឺជាតែផ្នែកឥស្លាមយើងបានរួចគាត់ពីបបឡៃបានបបឡៃថាបានពីស្នាដៃដងផងរបស់ពលពតដែរណាបាទបាទគាត់ពីខាងតាមានក្លោបានគាត់បានដូចថាគាត់ទទួលទានក្លោពេលដែរពលពតសម្រាប់គាត់ទៅតែគាត់មិនស្លាប់ដែរព្រោះណាបាទហើយគាត់មិនហ៊ានងើបឡើងមកខ្លាចគេដឹងអញ្ចឹងគាត់សង្ងំនៅក្នុងហ្នឹងទទួលទានក្លោដើម្បីឱកាសល្អបានគាត់ឡើងមកវិញដែរព្រោះណានៅយូរនៅយូរនៅក្នុងទឹកណាគាត់ឆ្នាំអង្គគឺរាប់និយាយទៅថាយូរយូរមកយូរណាអាចចូលរាប់ខែបាទរាប់ខែជារាប់ខែបាទអញ្ចឹងបើគាត់បាទក្រោកមកអពតបាទស្លាប់អូបាទហើយទោះបីជាគាត់ក្រោកមកថាពេលអពតអត់ឃើញក៏គេដឹងថាអូប៉ប៉ែកនេះនៅកន្លែងនេះកន្លែងនោះអញ្ចឹងទៀតអញ្ចឹងគេអាចតាមយកមកសម្លាប់ដល់ទៀតតែណាចេះឈ្មោះគាត់ទៅស្លាប់ទៅជំនាន់នោះបាទអពតអូទៅស្លាប់ទៅគាត់ឡើងមកគឺឃើញបាទគាត់យកទៅស្លាប់អូបើយើងសម័យនៅទៅបាទគាត់នៅសង្ងមហ្នឹងទៅអញ្ចឹងមនុស្សយើងកាលណាបើបានតែហូបអីតិចតួចបាទបាទគឺគាត់ព្រោះហើយបាទបើសិនយើងដាច់បាយឲ្យតែបានទឹកយូរបើដាច់បាយមួយខែដាច់បាយដាច់ទឹកបានទឹកតែ2ខែ3ខែក៏នៅទៅរួចបាទវាឲ្យខ្លាំងជាងអាហារវានេះជាប្រព័ន្ធមួយដែលយើងនឹកស្មានថាមិនគួរឲ្យជឿថាគាត់ខំតស៊ូនោះហ្នឹងបាទបាទទាំងវេទនីហើយឆ្នាំមួយមានសពមានអីនៅក្នុងនោះទៀតណាយើងសម័យមើលគាត់នៅសង្ឃំជាមួយសពជាមួយទឹកជាមួយអីហើយអត់ហ៊ានងើបមករាប់បើយើងអាចថាយូររាប់ខែមកទៅណាបាទយើងអាចយើងការនិយាយគិតមើលណាបាទអូបាទទាំងអស់ញ៉ៃពុកម៉ែបងប្អូនគឺជាទឹកតាំងមួយបាទដែលបន្សល់ការពីសម័យពលពតហើយជាវិចិត្រនោះគឺតាមានកំផ្លោបាទតាមានកំផ្លោបាទអញ្ចឹងទេពូអរសូមអរគុណជាថ្មីបងទៀតដែលបានបាទអញ្ជើញមកចំណាយពេលវេលារៀបរាប់ប្រាប់អំពីប្រវត្តិស្រះពពសម្រាប់មនុស្សពូបាទពូតែខាងនោះគឺជាឆ្អឹងដែលតម្កល់ដែរបាទប៉ុន្តែឥឡូវគេបានចាក់សោហើយបាទសោបាទចាក់ពូបាទពូលេងចាក់សោអូបាទឆ្អឹងបាទគេតាំងវិញវាឆ្អឹងបាទបែបជំនាន់នោះឆ្អឹងពាក់បរោះឯងអត់ថយទៅជាងឥឡូវបាទតើមនុស្សនៅរស់មិនអើពុកឆ្អឹងចឹងរស់បើឆ្អឹងនោះអត់បាទនិយាយថាគាត់នៅដូចនេះបើថាសបៃយើងអញ្ចឹងយើងកាលនេះនៅជាប់ទៅជាប់ចឹងទៀតបាទមានដូចអត់អាលួយចេញអញ្ចឹងបាទក្នុងនោះបាទមើលប
ានន័យថាគាត់ការពីជំនន់នោះថាគាត់ត្រូវញ៉ាំអាហារដែលតែសុខភាពអីចឹងហ្នឹងធម្មជាតិអីច្រើនចឹងហ្នឹងព្រោះនេះបាទចឹងបានគាត់មានឆ្អឹងមាំឆ្អឹងរបស់បាទឆ្អឹងមាំដូចយើងឥឡូវបាទអត់អស់បាទនៅរស់នៅខ្លះពូឆ្អឹងទីកម្ម3កម្មបាទតែគឺសូមអរគុណច្រើនណាបាទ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 